សង្គ្រោះជ្រាបសួរមកកាហ្វេអូប៉ាហើយអ្នកគ្នាថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងភាគទី7និងភាគទី8ដែលជាភាគបន្តនៃរឿងរបស់យើងល្អមើលទៀតហើយចា៎ភាគទី7គេថតពីភាគទី6ប្រាប់ក៏អ្នកគ្នាដឹងផងដែរដែលកូនសិស្សរៀនចិត្តចប់ឆ្នាំហើយដូច្នេះហើយខាងសាលាបានរៀបចំឲ្យពួកគេមានឱកាសសួរទៅកាន់សិស្សច្បងរបស់ពួកគេអ៊ីសេក៏បាននិយាយរឿងមួយទៅកាន់បងកូគឺមានបារម្ភម្នាក់គេសន្លប់មិនដឹងខ្លួននៅទេក៏ប៉ុន្តែនៅពេលដែលមានមនុស្សស្រីថើបគេក៏ដឹងខ្លួនបងកូក៏បានប្រាប់ទៅកាន់ពួកគេវិញថាអត់បានថើបបងរបស់ដេបនៅទេដោយសាររបស់ប៉របស់ដេបដឹងខ្លួននៅពេលដែលបងកូនៅជាមួយនឹងគាត់ជាងហើយវិញយកពួកគេបង្អាប់បែបនេះណៃបានប្រាប់ទៅកាន់បងកូផងដែរប្រហែលជាសញ្ញាឲ្យគាត់ move on ពី top ហើយក៏ប៉ុន្តែអលដូចជាមិនសូវគាំទ្រនៅទេដោយសារតែអលគិតថាបើសិនជា top ពិតជាចាចោលបងកូដោយសារតែគេឈប់ស្រឡាញ់បងកូពិតមែនកាលពីម្សិលមិញគេកក់តុកធ្វើអ្វីប្រហែលជា top គេមានបញ្ហាអ្វីម្យ៉ាងដែលមិនអាចប្រាប់បានទៅកាន់អ្នកគ្រប់គ្នា Headmaster ក៏បានមកជាមួយនឹងម៉ារបស់អលហើយនៅពេលដែលឃើញ Headmaster នៅជាមួយនឹងម៉ារបស់អលដេបគេក៏បាននិយាយលឺឲ្យអលលឺផងដែរដោយសារតែការពីនៅរៀនម៉ារបស់អលនឹងមានប្រុសតាមស្រឡាញ់ច្រើនណាស់មានដូចជា Headmaster ក៏ដូចជាប៉ារបស់ Mac ជាដើមអលដូចជាមិនសូវសប្បាយចិត្តនៅពេលដែលលឺរឿងមួយនេះទើបមែនប្រតិកម្មប្អូនស្រីរបស់ខ្លួនថាកុំជឿពាក្យគេអីគេចេះតែនិយាយលេងជាមួយនឹងឯងតែប៉ុណ្ណោះ Lord គេប្រកាសនិយាយជាងគេទៅប្រតិកម្មដែលគ្រប់យ៉ាងអាប់ដេតពីជីវិតរបស់ពួកគេថាមនុស្សម្នាក់នេះគឺជានរណាគេមានតំណែងស្នេហាជាមួយនរណាគេប្លើដែលគេមិនតន់និយាយបានទេនៅពេលដែលគេចង់និយាយទៅកាន់អ្នកគ្រប់គ្នាគេគាត់ទៅចុចទូរស័ព្ទតែប៉ុណ្ណោះបងកូគឺជាអ្នកអានដែលនៅពេលនេះគេបានសើទៅកាន់បងប្អូនរបស់ Dep តែគេនឹកអ្វីជាងគេនៅពេលដែលគេដឹងខ្លួនដែលក៏បានប្រថាននៅឃើញនំខេតគេនឹកនំខេតជាងគេនំខេតរសជាតិការ៉ុតហើយនំខេតមួយនឹងគេធ្វើដោយបងកូដែលក៏គ្នាកាន់តែបង្អាប់បងកូទៀតហើយនៅពេលនេះបងណៃក៏បានដឹងផងដែរការពិតទៅខ្លះរបស់បងកូកាលពីរៀនឆ្នាំមុននោះគឺជា Del សពួកគេលើកទៅចិត្តឲ្យ Del ជាមួយនឹងកូស្រឡាញ់គ្នាផងដែរដែល Del មើលទៅកាន់គាត់ក៏ស្រឡាញ់បងកូក៏ប៉ុន្តែបងកូប្រហែលជាមិនទាន់ទេនៅស្ទាក់ស្ទើរកម្មវិធីសាលាក៏បានមកដល់នេះគឺជាកម្មវិធីរបស់សាលាមួយដែលល្អផងដែរដែលអនុញ្ញាតឲ្យពួកគេសួរទៅកាន់សិស្សច្បងយើងបានឃើញនៅម៉ារបស់ LP នេះក៏ប៉ុន្តែជិតស្និទ្ធជាមួយនឹងលោកគ្រូនិយួរឯសិស្សច្បងនៅខាងឆ្វេងដៃម៉ារបស់ L គាត់ពូកែខាងសិល្បៈគំនូរដែលក៏រៀនជំនាន់ជាមួយនឹងម៉ារបស់ L ទើបគាត់ក៏ដឹងផងដែរថា Headmaster នឹងធ្លាប់ញ៉ាយម៉ាក់របស់ L ក៏តែងតែបង្អាប់រហូតនឹងកូនសិស្សបានមកដល់ហើយ L បានបញ្ចូលជាមួយនឹងម៉ារបស់ខ្លួនដែលម៉ារបស់ L ធ្វើការងារតាក់ទងជាមួយនឹង fashion design សោះទៅលោកគ្រូខាងសិល្បៈផ្នែកគំនូរក៏បានសទៅកាន់ L តែម្ដងមានគេតាមញ៉ាយពី3នាក់ដូចជាម៉ារបស់ឯងដែរទេម៉ារបស់ L ពេញចិត្តនៅទេនៅពេលដែលគេបង្អាប់លេខបែបនេះ L ក៏ហាក់ដូចជាដឹងផងដែរបានសម្លឹងទៅរកប៉ារបស់ខ្លួនក៏បានឃើញថាប៉ារបស់ខ្លួនកំពុងនឹងសម្លឹងមករកម៉ាក់របស់ខ្លួនក្នុងកែវភ្នែកមួយដែលប្រច័ណ្ឌដោយសារម៉ារបស់ L ពេលនេះក៏ពោលទៅនៅចិត្តស្និទ្ធជាមួយនឹងលោកគ្រូនិយួរចំណែក Maxi Dep Mac ជាមួយនឹងបងគឹមវិញពួកគាត់មកសួរប៉ារបស់ OJ ប៉ារបស់ OJ គឺជាអ្នកច្បាប់ម្នាក់ដែលនៅពេលនេះក៏បានសួរទៅកាន់គាត់តែម្ដងនៅពេលដែលគាត់ការពារកូនក្តីរបស់គាត់តែគេធ្វើខុសតែគាត់មានអារម្មណ៍តែខុសដែរទេដោយក្នុងនាមជាមេតាវីគឺការពារកូនក្តីរបស់ខ្លួនកូនក្តីរបស់ខ្លួនធ្វើខុសក៏ដោយក៏នៅតែការពារផងដែរដោយសារតែនេះគឺជាទូនីតិចឹងហើយបានជា Dep គេសួរទៅកាន់ប៉ារបស់ OJ បែបនេះមិនក៏ស្រ័យឲ្យគឹមក៏ដូចជា Dep ផងដែរមិនគួរសួរបែបនេះទេវាហាក់ដូចជាអត់គោរពគាត់តែប៉ារបស់ OJ ប្រតិកម្មមិនជាបញ្ហាទេដោយសារតែគាត់ត្រូវបានគេសួរបែបនេះជាច្រើនដងទៅហើយគាត់ព្យាយាមយកទៅកាន់កូនសិស្សទាំងអស់គ្នាវាគឺជាទូនាទីរបស់គាត់ហើយគាត់មិនមែនការពារមនុស្សអកុសទេក៏ប៉ុន្តែការងាររបស់ខ្លួនគឺទៅរកយុត្តិធម៌ឲ្យអ្នកដែលខុសឲ្យគេទទួលទោសសមនឹងអ្វីដែលគេធ្វើខុសជាងហើយក្នុងនាមជាមេធាវីមិនមែនការពារអ្នកខុសឲ្យទៅនោះទេគេខុសគេសមនឹងទទួលកំហុសរបស់គេតែកំហុសរបស់គេមិនអាចលើសពីអ្វីដែលគេធ្វើខុសរបស់ជេសឿទៅកាន់ Dep តាចម្លើយរបស់លោកពូអាចធ្វើឲ្យចង់ខ្លាចជាមេធាវីបានដែរទេ Dep គាត់ប្រតិកម្មគាត់វិញថាខ្ញុំប្រហែលជាមិនអាចនៅទេដោយសារតែខ្ញុំមិនចេះការពារនរណាគេដែលធ្វើខុសឡើយខ្ញុំនៅតែចង់ធ្វើជាវិស្វករដដែលកាន់មកខាងបារម្ភអ្នកដែលគាត់មិនដឹងអ្វីទាំងអស់តែពេលនេះគាត់ដឹងអ្វីទាំងអស់វិញហើយកំពូអ្នកសរសេររឿងឯនេះគ្នាចង់ឲ្យគាត់អត់ចាំចង់ឲ្យគាត់ចាំភ្លាមតែម្ដងហើយនៅពេលនេះផងណាយើងក៏បាននឹងថាគាត់នឹងហើយគឺជាអ្នកធ្វើការឲ្យ Dep គាត់គឺជាអ្នកស៊ើបអង្កេតស៊ីឈ្នួលរបស់ Dep ដែលក៏បានរកឃើញវីដេអូនៅថ្ងៃកើតហេតុហើយក៏បានទាក់ទងទៅកាន់ Dep ដែលសារថា Dep គេស្ដាប់មិនលឺនោះទេទើបប្រតិកម្មគាត់ឲ្យបាញ់វីដេអូមកឲ្យខ្លួនគាត់ព្យាយាមសរសេរនឹងបាញ់វីដេអូទៅឲ្យ Dep ផងដែរក៏ប៉ុន្តែទូរស័ព្ទអត់សេវាហើយក៏រលត់ទៀតផងសយលើសយតែម្ដងគាត់បាញ់មិនតន់ចេញផងហើយសត្វតែមានឡានមួយមកបុកគាត់ដើម្បីសម្លាប់គាត់ពួកគេក៏ដឹងផងដែរតែគាត់បានស៊ើបដឹងអំពីពួកគេចឹងហើយពួកគេមិនទុកគាត់នៅពេលនេះក៏ប៉ុន្តែឆៃឆេខ្លួនប្រាណរបស់គាត់ដែលទូរស័ព្ទហោះខ្ទាតទៅឆ្ងាយបាត់ទៅហើយតែបានជាពួកគេឆៃឆេមិនតន់ឃើញផងក៏មានគេដាក់កាត់ពួកគេក៏បានចាក់ចេញទៅអត់ដឹងថាទូរស័ព្ទរបស់គាត់ខ្ទាតទៅទីណានោះទេបើរំអ្នកហ្នឹងក៏ដឹងខ្លួនវិញហើយបានប្រាប់ទៅកាន់អ្នកគ្រូពេទ្យទាំងអស់ហើយក៏ស្លាប់ភ្លាមនៅទីហ្នឹងផងដែរចឹងហើយបងណៃវិញក៏ទៅមកពីណាពីនេះទេក៏មកស្ដាប់គេនិយាយអំពីសិល្បៈគំនូរផងដែរលោកគ្រូសើទៅកាន់គាត់ចាប់អារម្មណ៍មានដែរទេក៏ប៉ុន្តែបងណៃប្រធាននៅទេដោយសារតែនឹកសង្សាររបស់ខ្ញុំគាត់នឹកលីហ្នឹងគឺដោយសារតែលីក៏ពោលទៅនៅចិត្តស្និទ្ធជាមួយនឹងបងអ៊ីសេក៏រត់ចង់ឲ្យលីនៅចិត្តស្និទ្ធជាមួយនឹងបងអ៊ីសេនៅទេចឹងហើយបងក៏បានយកនំខេតដែល
គេចង់ញ៉ាំទៅឲ្យម៉ាក់របស់ Deb ផងដែរ Deb គេក៏បានមកដល់គេក៏សុំញ៉ាំដូចគ្នាម៉ាក់របស់ Deb ក៏បានអរគុណទៅកាន់បងកូហើយចង់ទៅលេងកូនប្រុសរបស់គាត់ពេលណាក៏ទៅមិនចាំបាច់ក្រាញ់ចិត្តរបស់គាត់ឡើយបងកូក៏បានចាចេញទៅម៉ាក់ជាមួយនឹងកូនក៏ញ៉ាំនំខេតរបស់គេញ៉ាំតិចតួចតែប៉ុណ្ណោះដោយសារតែឃ្លានទៅហើយមិនញ៉ាំទាំងអស់មិនឲ្យកូនប្រុសនោះទេហើយនៅពេលនេះម៉ាក់របស់ Deb ក៏បានសួរទៅកាន់ Deb តើកូនចង់ធ្វើពេទ្យដូចជាម៉ាក់ដែរឬទេ Deb ក៏បានប្រាប់ថាអត់ធ្វើនោះទេខ្ញុំធ្វើជាវិស្វករហើយម៉ាក់របស់ Deb ប្រាប់ថាកូនធ្វើអ្វីគឺម៉ាក់នៅតែគ្រប់គ្រងក៏ប៉ុន្តែភាគច្រើនកូនកើតមកគឺចង់ធ្វើដូចជាប៉ាម៉ាក់របស់ពួកគេចឹងហើយម៉ាក់ក៏នឹងចង់សួរហេតុផលទៅកាន់កូនតែប៉ុណ្ណោះ Deb ក៏បានឆ្លើយប្រាប់ទៅកាន់ម៉ាក់របស់ខ្លួនថាដោយសារតែខ្លាចប៉ារបស់គេនឹងខកចិត្តចំពោះគេម្ដងទៀតព្រោះតាមឲ្យកើតមកគឺខកចិត្តចំពោះគេរហូតជាច្រើនដងទៅហើយរៀនធ្វើជាដុកទ័រនេះមិនស្រួលទេអ្នកគ្នារៀនពេទ្យច្រើនឆ្នាំហើយពិបាកទៀតចឹងហើយខ្លាចតែគេមិនអាចធ្វើបានទេគេសម្រេចចិត្តថាគេមិនធ្វើនោះទេគេសុខចិត្តធ្វើជាវិស្វករទៅចោះដែលម៉ាក់របស់គេគឺជាពេទ្យទៅហើយចាំគេរៀនវិស្វករកសាងមន្ទីរពេទ្យឲ្យម៉ាក់របស់គេដល់ពេលដែលសម្រាប់ហើយសេចបងក៏អង្គុយញ៉ាំអី Headmaster ក៏ពោលទៅនៅជាមួយនឹងម៉ាក់របស់ L ទៀតហើយប៉ារបស់ L ក៏ឃើញផងដែរទៅនៅពេលនេះមកអង្គុយចិត្តម៉ាក់របស់ L តែម្ដងនាំកូនទៅពីរនាក់មកទៀតផងពួកយើងក៏ញ៉ាំអីជាមួយគ្នាម្ដងទៅតាមវិឆ្លោះគ្នាមកដែលបានញ៉ាំអីជុំគ្នាទេដែលសារតុកនៅទីនេះគឺមានម្ចាស់ហើយ Headmaster ក៏បានមកដល់ក៏ថាមិនអីនៅទេមានអ្នកចូលរួមផ្សេងទៀតក៏បានផងដែរគាត់យកអីផ្សេងទៀតមកអង្គុយនេះគ្នាដែលប៉ារបស់ Deb ក៏ខូចផងដែរគាត់ធ្វើនេះដោយចេតនារបស់គាត់ក៏ចង់ឲ្យ Headmaster នៅតែជាមួយគ្នាជាមួយនឹងប្រពន្ធរបស់ខ្លួនជាប្រពន្ធនឹងប្តីជាមួយគ្នាហ្នឹងអ្នកគ្នាក៏នៅប្រច័ណ្ឌទេតែម៉ារបស់ L ឈប់ញ៉ាំសាច់យូរហើយ Headmaster ក៏ដឹងនៅទេដោយសារតែការពីនៅរៀនម៉ារបស់ L ចូលចិត្តញ៉ាំសាច់ទើបបានជាគាត់កំងមកខុសបាត់ទៅហើយដល់ពេលដែលប៉ារបស់ Deb យកបន្ទុកម្ដងប៉ារបស់ Deb ក៏បានលើកមកឲ្យសាច់នេះឲ្យចូលចិត្តញ៉ាំអញ្ចឹងណាក៏ប៉ុន្តែម៉ារបស់ L បានប្រាប់ថាថតលើសកាឡូរីហើយញ៉ាំមិនកើតនោះទេប៉ារបស់ Deb បានប្រាប់ថានេះគឺជាបន្លែសុទ្ធសុខភាពពេញបឹបទើប Headmaster សួរបញ្ជាក់ទៅកាន់ប៉ារបស់ Deb តែនេះគឺជាមូលហេតុដែលអាចញ៉ៃ Maxi បានមែនដែរទេដែលសារពាក្យសម្ដីដ៏ផ្អែមល្ហែមរបស់ឯងម៉ារបស់ L ក៏មានឈ្មោះថា Maxi តែមើលទៅកាន់ចាស់ហ្នឹងឆ្លោះគ្នាមិនដាច់សាច់នោះទេទើបម៉ារបស់ L ស្រែកប៉ាត់ទៅកាន់ពួកគាត់ទៅពីរនាក់តែអាចញ៉ាំអាហារដោយសន្តិវិធីបានដែរទេនៅពេលនេះចំណែកកូនអត់មាត់នោះទេក៏ប៉ុន្តែខ្សឹបខ្សៀវគ្នាម៉ាក់របស់យើងប្រហែលជាសាហាវដែរហ្នឹងកាលពីនៅរៀនបន្ទាប់ពីញ៉ាំអីរួចហើយកូនសឹមមកសួរសិស្សច្បងទៀតហើយនេះគឺជាសាលារៀននៅប្រទេសជប៉ុនមានផ្នែកពេទ្យគឺជាផ្នែកដែល Mac ចង់រៀនក៏បានលើកទៅចិត្តឲ្យ Mac ទៅទីហ្នឹងផងដែរដោយសារតែនៅទីហ្នឹង credit ល្អបើសិនជារៀនជាប់នៅទីហ្នឹងហើយមកប្រទេសហ្វីលីពីនវិញគឺមានឱកាសការងារច្រើនល្អហើយបើសិនជា Mac ពិតជាចង់ទៅពិតមែនគាត់នឹងសរសេរ recommend paper ឲ្យ Mac ទៀតផងបញ្ជូនទៅកាន់សាលា Mac ពិតជាសប្បាយចិត្តក៏បានបបួល Deb ទៅផងដែរទើប Mac បានសួរទៅកាន់គាត់តែនៅទីហ្នឹងមានវិស្វករដែរទេគាត់បានប្រាប់ថាអត់មានទេចឹងហើយបើសិនជាពួកគេទៅរៀនគឺពួកគេនៅឆ្ងាយគ្នានេះគ្នា LDR របស់ពួកគេអត់ល្អនោះទេហើយនៅពេលនេះពួកគេបានបន្តមកកន្លែងមួយទៀតហើយនៅកន្លែងនេះផងដែរប្រហែលជាផ្នែកថតនេះគ្នាពួកគេបង្ហាញពី content ថ្មីរបស់ពួកគេហើយ content ថ្មីរបស់ពួកគេនោះគឺជា Mac ជាមួយនឹង RJ ពិតជាចៃដន្យខ្លាំងមែនទែនតែម្ដងហើយមើលចំណងជើង clickbait 100%ដែលឃើញរំជាមួយគ្នាទៀតផងនៅណាគេទទួលយកបាន Deb ក៏បានរត់ចាចេញទៅ Deb គេមិនຕົកចិត្ត Mac នោះទេទើប Mac ខឹងជាមួយនឹងគេវិញមិនបានជាតាក់ទងគ្នាយូរហើយបងនៅតែមិនຕົកចិត្តអូនក៏បានប្រាប់ទៅកាន់បងផងដែរមែនទេថាអូនទៅថតកម្មវិធីមួយបានជួបជាមួយនឹង RJ តែ Deb គេនៅតែខឹងនៅសារតែប្រាប់បានពេញលេញនោះទេ Mac ក៏បានប្រាប់ថាដល់សារតែនៅពេលហ្នឹងបងមានទូរស័ព្ទតែ Deb គេនៅតែមិនសុខចិត្តចូលនៅថ្ងៃស្អែកអាចប្រាប់បានទេតាដោយឆ្ងល់ត្រង់ថា Deb គេຕົកចិត្ត Mac នោះទេ Mac គេខឹងត្រង់ហ្នឹងទើប Mac ជាអ្នកដើរចេញនោះទេនៅពេលហ្នឹងទុកឲ្យ Deb គេនៅខឹងម្នាក់ឯងទៀតទៅ Deb មកដល់ផ្ទះវិញក៏បានមើលវីដេអូពេញផងដែរ Deb វីដេអូពេញគឺអត់អីនោះទេ Deb នៅពេលនេះក៏បានមើលដល់ចុងបញ្ចប់ទៅក៏បាននឹងថាកាប់ទៅ Mac អត់ស្រឡាញ់សង្សារចាស់របស់ខ្លួនវិញទេគឺស្រឡាញ់សង្សារសពថ្ងៃរបស់ខ្លួនតែម្នាក់ក៏ខ្លួនមិនអាចសម័យឃើញនៅទេបើជីវិតរបស់ខ្លួនរស់នៅដូចគ្មានគេនៅថ្ងៃណាក៏បន្ទាប់ពីមើលចប់អស់ហើយទើប Deb បាននឹងថាខ្លួនប្រច័ណ្ឌខុសពិតមែនឆាទៅកាន់ Mac ភ្លាមឲ្យបងសុំទោសប្រាប់បងផងនៅពេលដែលបងអាចខកទៅកាន់អូន Mac ឯវិញក៏ពោលទៅមើលទៅថតរបស់ពួកគេទៅពេលនេះក៏ឃើញសារតែក៏បិទទូរស័ព្ទបានឆ្លើយតបជាមួយនឹង Deb នោះទេចំណែកពួករបស់ Mac វិញនៅពេលនេះក៏ពងនឹងភ័យខ្លួនទៀតហើយក្រុមការងាររបស់គាត់ខំមកកាន់គាត់ទៀតហើយឯងចាំមើលទៅដល់មេតាមរកឯងហើយពួករបស់ Mac ក៏បាននិយាយតែម្ដងក៏មិនចង់ឲ្យមានមនុស្សស្លាប់ទៀតនោះទេហើយឯងដឹងតែមនុស្សប្រុសដែលយើងបានបាញ់កាលពីលើកមុនគេគឺជាបងប្អូនរបស់ Deb ហើយ Deb គឺជាសង្សារក្មួយស្រីរបស់យើងឮសូរសំឡេងធ្លាក់កែវ RJ បានឮទាំងអស់ទៅទៅកាន់លពុតរបស់ Mac តែខ្ញុំស្ដាប់មិនច្រឡំទេឬលពុតរបស់ Mac នៅពេលនេះក៏ព្រមប្រាប់ទៅកាន់ RJ គ្រប់យ៉ាងហើយយើងក៏បានដឹងថាកាលពេលទៅគាត់ជាមួយគ្នារបស់គាត់ប្រហែលជា3នាក់ហ្នឹងគឺទៅលួចឡាននោះទេអ្នកគ្នាដើម្បីយកឡានលក់តែបានលួចឡានហ្នឹងដោយសារតែគេបន្តផងណៃចូលដៃបាញ់គេបាត់ទៅហើយគាត់មិនមែនជាអ្នកបាញ់នោះទេគាត់ទៅមកពីណាក៏មិនដឹងផងណៃឮសូរសំឡេងកំភ្លើងទៅគាត់ដើរមកមើលគាត់ពិតជាភ័យខ្លាំងណាស់គាត់នឹងហៅគឺជាអ្នកហៅឡានពេទ្យដើម្បីមកជួយសង្គ្រោះបងប្រុសរបស់ Deb គាត់ភ័យខ្លាំងពេកគាត់ក៏បានចាក់ចេញទៅអត់បាននៅ
ទីនឹងរហូតដល់ចប់នៅទេគាត់ភ័យខ្លាចចូលគុកបើសិនជាគាត់ជាប់គុកពិតមែនជីវិតរបស់ Mac ជាមួយនឹងម៉ាក់របស់គាត់ច្បាស់ជាមានបញ្ហាកាន់តែធំពូរបស់ Mac គាត់មិនមែនជាអ្នកបាញ់ផងហ្នឹងក៏ប៉ុន្តែគាត់នៅក្នុងហេតុការណ៍មួយហ្នឹងដែរហើយជាចាំមើលសិនបើសិនជាប៉ារបស់ OJ ជួយគាត់បានគឺអូខេនៅក្នុងសាលារៀននៅថ្ងៃស្អែកបងណៃជាមួយ Lee នៅពេលនេះហាក់ដូចជាប្រឈមពាក្យសម្ដីគ្នាក៏ពួកគេក៏បានមើលវីដេអូរបស់ Mac ជាមួយនឹង OJ ផងដែរនៅពេលហ្នឹង OJ បានសួរតាក់ទងជាមួយនឹង First Kiss ក៏ប៉ុន្តែ Mac បានឆ្លើយសំណួរមួយនឹងនៅទេទើបបានជាបងណៃគិតថាបើសិនខ្ញុំវិញខ្ញុំនឹងកុហកតែម្ដងថាគ្មានអារម្មណ៍អីផងនៅពេលដែលថើបគ្នាក៏ប៉ុន្តែ Lee គេគិតថាអត់ឆ្លើយចឹងក៏ល្អផងដែរសម្រាប់ Mac ព្រោះបើសិនជាគេគឺជា Deb វិញគេសុខចិត្តឃើញមនុស្សដែលគេស្រឡាញ់រំជាមួយនឹងសង្សារចាស់របស់នាងប្រសើរជាងឮថានាងមានអារម្មណ៍យ៉ាងណានៅពេលដែលនាងថើបនាងជាមួយនឹងសង្សារចាស់របស់នាងអត់ស្របពាក្យសម្ដីជាមួយគ្នាទេបងណៃក៏ខឹង Lee ផងដែរតែ Lee បានប៉ះតបងណៃវិញថាទៅឲ្យបងស្រឡាញ់អូនពិតមែនក៏ប៉ុន្តែប្រកាសថាបងនៅខាងអូនរហូតឯណាបងណៃក៏ខឹងតែម្ដង Lee ក៏បានបបួលលត់ទៅបន្ទប់ទឹកបាត់ទៅគ្រប់គ្នាក៏រៀងបន្ទោសទៅកាន់បងណៃដោយសារបងណៃដូចជាជ្រុលពេកហើយចង់ឲ្យគេតាមខ្លួន 100% ម្នាក់ម៉ាត់ចឹងទៅក៏ប៉ុន្តែនៅពេលដល់វេនរបស់បងអ៊ីសេបងណៃក៏បានថាឈប់មិនចាំបាច់និយាយទេយើងដឹងហើយតែច្បាស់ជាកាន់ជើង Lee ឯ Mac វិញនៅពេលនេះក៏ប៉ុន្តែសួរទៅកាន់លោកគ្រូទៀតហើយតាក់ទងជាមួយសាលារៀននៅឯជប៉ុនខ្លួនងាយស្រួលទៅលេងម៉ាក់របស់ខ្លួនដែលកំពុងតែសួរក៏បានជួបគ្នាជាមួយនឹង Deb មានអារម្មណ៍ប្លែកតែម្ដងដោយសារតែខ្លួនទៅរៀនទីហ្នឹងគឺត្រូវនៅឆ្ងាយពី Deb ដែលគេបានសុំទោសឲ្យសុំនិយាយជាមួយនឹងគ្នាមួយផ្លែតពួកគេទៅពេលនេះក៏មើលមកគ្នា Deb ក៏បានសុំទោសមុនសុំទោសដែលគេមិនអាចទុកចិត្តទៅលើ Mac បាន Deb គេបានសារភាពដោយសារតែរបួសផ្លូវចិត្តរបស់គេមិនទាន់បានធូរស្រាល 100% នៅទេពី Kim ហើយគេក៏ខុសផងដែរដែលគិតពីសង្សារថ្មីទៅតាក់ទងជាមួយនឹងសង្សារចាស់ដោយសារតែ Kim ក្បត់គេចឹងហើយក៏ចិត្តតែភ័យខ្លាច Trust Issue គេខ្លាចតែ Mac នឹងក្បត់គេដូចជា Kim ចឹង Mac ក៏លើកដៃឲ្យ Deb ឃើញចិញ្ចៀននៅដៃរបស់ខ្លួននៅឡើយនៅទេគឺជាចិញ្ចៀនដែលពួកគេទៅពេលនេះគឺជាសង្សារផ្លូវការជាមួយគ្នា Mac បានប្រាប់ទៅកាន់ Deb ថាបងគឺជាមនុស្សតែម្នាក់គត់របស់អូន Deb គេបានប្រើគូប៉ុងរបស់គេទៀតហើយគូប៉ុងនេះ Mac បានសរសេរថាគឺយើងនិយាយទៅកាន់មនុស្សដែលយើងស្រឡាញ់ថាយើងស្រឡាញ់គេក៏ប៉ុន្តែយើងមិនប្រើពាក្យចំបែបនឹងនោះទេទើប Deb គេបានប្រើពាក្យថាខ្ញុំសំទោស Mac ក៏បាននិយាយទៅកាន់ Deb វិញដូចគ្នាថាអូនលើកលែងទោសហើយពួកគេក៏បានបង្កើតពាក្យស្លោកមួយសម្រាប់ស្នេហារបស់ពួកគេផងដែរ No lie no secret គ្មានការកុហកគ្មានអាចកំបាំងរវាងពួកគេទៅពីរនាក់ត្រូវគ្នាវិញភ្លាមមិននឹងកន្លែងកើតហើយចាំមើលត្រូវគ្នាបានប្រមាណភាគចាំមើលដែលសារពូរបស់ Mac នៅពេលនេះក៏ពុនប្រាប់រឿងរ៉ាវគ្រប់យ៉ាងទៅកាន់ប៉ារបស់ OJ ឲ្យគាត់ជួយគិតគូរដោយសារតែគាត់មិនអាចរស់នៅបែបនេះបន្តទៀតបានទេហើយជីវិតក្មួយស្រីរបស់គាត់ Mac ក៏កំពុងស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ផងដែរដែលនៅពេលនេះក៏បានតែង iPad ក៏ដូចជារបស់ប្រើប្រាស់មួយចំនួននៃប៉ារបស់គេម៉ាក់របស់គេក៏បានសរសើរគេទៅកាន់ប៉ារបស់គេផងដែរឃើញដែរទេអាប្អូនវាចេះមើលថែអាបងដែលគេដឹងចិត្តបងប្អូនរបស់គេបានដាក់លេខទូរស័ព្ទរបស់បងកូទៀតផងបងប្អូនរបស់គេក៏សប្បាយចិត្តផងដែរបានឆាតជាមួយនឹងបងកូប្រហែលជាគាត់ស្រឡាញ់បងកូមែនទែនហើយនៅថ្ងៃនេះផងដែរគឺមានដំណឹងល្អដែលសារតែមេធាវីរបស់ពួកគេបានដំណឹងថាអ្នកស៊ើបអង្កេតស៊ីឈ្នួលរបស់ Deb នឹងគឺនៅក្នុងមន្ទីរពេទ្យមួយនេះតែសប្បាយចិត្តបានតែមួយផ្លែតែប៉ុណ្ណោះបន្ទាប់ពីឮឈ្មោះរបស់គាត់ហើយម៉ាក់របស់ Deb ក៏បានដឹងថាគេស្លាប់បាត់ទៅហើយនឹងចឹងឯពូរបស់ជ័យក៏បានហៅម៉ាក់របស់គាត់ក៏ដូចជា Mac មកជុំគ្នាដើម្បីប្រាប់រឿងមួយនេះផងដែរ Mac ស្មានតែរឿងល្អបង្ខំពូរបស់ខ្លួនឲ្យឆាប់និយាយលឿនមកពូរបស់ Mac ក៏បានប្រាប់ថាបងប្អូនរបស់ Del គឺគាត់ជាមួយនឹងគ្នារបស់គាត់ជាអ្នកបាញ់សម្លាប់ចប់ភាគទី7របស់យើងនៅពេលនេះក៏មកខាតពេលយូរចូលទៅកាន់ភាគទី8ទៅនេះជូនអ្នកគ្នាល្អមើលទៀតហើយចារាភាគទី8គឺទៅភាគទី7អត់ប្រាប់គាត់អ្នកគ្នាដឹងផងដែរនៅពេលដែល Mac ធ្លាក់ខ្លួនឈឺនៅក្នុងមន្ទីរពេទ្យក៏គ្មានលុយមើល Mac នៅទេទើបបានជាគាត់ធ្វើរឿងទាំងអស់នេះគាត់ស្គាល់មិត្តភក្តិរបស់គេម្នាក់ហើយគេក៏មានមេរបស់គេឲ្យលុយមកកាន់គាត់ខ្ចីពួកគេក៏បានទៅលួចប្លន់ឡានរបស់បងប្អូនរបស់ Deb តែនៅពេលនោះគាត់ធ្វើមិនបានទេទើបមិត្តភក្តិរបស់គាត់ដេញគាត់ឲ្យទៅវិញដែលឡងពេលដែលគាត់កំពុងតែនៅក្នុងឡានគាត់ក៏បានឮសំឡេងកំភ្លើងនៅពេលដែលគាត់ចេញទៅមើលវិញបានឃើញមនុស្សម្នាក់មានរបួសបាត់ទៅហើយគាត់ពិតជាភ័យខ្លាំងណាស់គាត់ក៏បានខកហៅឡានពេទ្យហើយគាត់ក៏បានចាក់ចេញពីទីតាំងកើតហើយគាត់សុំទៅកាន់ Mac ផងដែរដោយសារតែក្រុមគ្រួសាររបស់ពួកគេតែទិញពាក្យថាសូមចាត់រស់នៅក្នុងបំណុលក៏មិនរស់នៅដោយសារតែលុយទៅលួចគេដែលពលរបស់ Mac ក៏មានហេតុផលរបស់គាត់ផងដែរបើសិនជាគាត់មិនធ្វើអញ្ចឹងទេគឺគ្មានលុយមើលថែ Mac ឡើយដែលពេលនេះគេពិតជាខូចចិត្តខ្លាំងណាស់បានរៀបរាប់ប៉ះទៅកាន់ Mac គ្រប់យ៉ាងដែលគេចិត្តរកឃើញមុខឃាតករទៅហើយក៏ប៉ុន្តែគេបានជាឱកាសមួយនឹងកន្លងផុតទៅវិញគេមានអារម្មណ៍ទៅរៀននៅទេនៅថ្ងៃនេះគេនឹងឈប់សម្រាចំណែកវិញបន្ទាប់ពីបានឃើញសាររបស់ Deb ហើយ Mac កាន់តែមានអារម្មណ៍មិនស្រួលជាង Deb ទៅទៀតដោយសារតែខ្លួនដឹងរឿងគ្រប់យ៉ាង Mac ក៏ចង់សរសេរផ្ញើទៅកាន់ Deb ថាខ្លួនដឹងរឿងគ្រប់យ៉ាងហើយចង់ប្រាប់ទៅកាន់ Deb ក៏ប៉ុន្តែហ៊ានវិញក៏បានសម័យផងដែរពីពាក្យដែលពួកគេនិយាយគ្នាគឺស្នេហារបស់ពួកគេគ្មានការកុហកគ្មានការសម្ងាត់បានប្រថាសូវស្រួលខ្លួនផងណាបានទៅនៅទេថ្ងៃនេះ Deb ក៏បានខំមកកាន់ Mac តែម្ដងត្រូវការចំណេះអាហារទៅទេចាំខ្លួនយកទៅឲ្យ
ប៉ារបស់អចេនៅថ្ងៃនេះផងដែរក៏ប៉ុន្តែសូបញ្ជាក់ទៅកាន់ពូរបស់មិចទៀតហើយដោយគាត់បានសាងកំហុសធំដុំនៅទេពួកគាត់ទៅលួចឡានក៏ប៉ុន្តែឡានអត់បាត់នៅទេហើយណាមួយក៏មិនមែនជាអ្នកបាញ់ឡើយចំណែកខាងមេធាវីក្រុមគ្រួសាររបស់ដេបវិញពួកគេក៏បានដំណឹងខ្លះៗផងដែរដែលមុនពេលដែលគេស្លាប់អ្នកស៊ើបអង្កេតស៊ីឈ្នួលរបស់ដេបនឹងគេបានរកឃើញវីដេអូមួយផងដែរដែលវីដេអូមួយនឹងអាចមានមុខមាត់របស់ឃាតករដែលក៏បានស្ម័យទៅកាន់រដ្ឋាភិបាលដែលសារតែគាត់ខំមកកាន់គេទាំងប្រញាប់បញ្ញាថាគាត់មានវីដេអូ CCTV តែរសារស្ដាប់មិនបាននៅទេទើបគេបដកម្មគាត់ឲ្យផ្ញើមកកាន់គេតែក៏បានផ្ញើមកកាន់គេនៅទេរហូតមកដល់សប្តាហ៍ថ្ងៃប៉ារបស់ម៉េចខឹងតែម្ដងគេតែមកកាន់ឯងគឺមានន័យថាគេមានការសំខាន់ហើយវាជាមិនខុសជាមួយនឹងគេទៅផាតធីទៅវិញដេបខុសទៀតនិយាយទៅនៅក្នុងភ្នែកប៉ារបស់ដេបខុសរហូតតែម្ដងជួបមុខគ្នាមួយស្នាដេបក៏ចង់សុំទោសប៉ារបស់គេតែសារតែគេក៏បន្ទោសខ្លួនឯងផងដែរបើគិតមើលទៅគឺប៊ីសមែនតែម្ដងឲ្យតែវីដេអូនឹងផ្ញើចេញមកគឺច្បាស់ជាឃើញមុខរបស់ឃាតករប៉ារបស់ដេបបានបដកម្មដេបថានៅពេលឯងនៅក្មេងបងប្រុសរបស់ឯងគឺហ៊ានធ្វើគ្រប់យ៉ាងដើម្បីការពារឯងពេលនេះដល់ពេលដែលឯងត្រូវការពារបងប្រុសរបស់ឯងវិញហើយកាត់មកខាងមិនវិញបន្ទាប់ពីឲ្យលោកយាយសម្រានរួចហើយឃើញសាររបស់ដេបបារម្ភពីខ្លួននឹងខ្លួនយំទៀតហើយក៏ពួកតែគេស្មោះអស់ពីចិត្តរបស់គេមកកាន់ខ្លួនក៏ប៉ុន្តែខ្លួននៅពេលនេះបើជាមិនចង់ស្មោះត្រង់ជាមួយនឹងគេទៅវិញនៅពេលដែលឃើញអជេក៏យំអោបអជេនៅពេលនឹងតែម្ដងពួកគេក៏បានមកលេងបាល់កាត់ stress ផងដែរដោយអជេគេអាណិតម៉េចហើយនៅពេលនេះក៏យកប្លន់ធ្វើជាមិត្តភក្តិរបស់ម៉េចហើយគេដឹងថាគេគ្មានឱកាសជាមួយម៉េចនោះទេតែយ៉ាងហោចណាស់នៅពេលដែលម៉េចឯកាគ្មាននរណាគេអាចពឹងពាក់បានគេនឹងខ្លាចជាមិត្តភក្តិម្នាក់គត់របស់ម៉េចដើម្បីឲ្យម៉េចពឹងពាក់ដល់នៅពេលនេះមកសុំទោសបងប្រុសរបស់គេដោយសារតែគេនឹងហើយបងប្រុសរបស់គេទៅយកគេទាំងកណ្ដាលជប់ទៅបានបងប្រុសរបស់គេចូលគ្រោះថ្នាក់បែបនេះគេបានផ្លាញជីវិតបងប្រុសរបស់គេតែដែលគាត់ក៏បានសរសេរប្រតិកម្មបងប្រុសរបស់ខ្លួនឯងមិនបានបំផ្លាញជីវិតរបស់បងនោះទេបងសប្បាយចិត្តដែលឯងនៅរស់ហើយបងនៅរស់កាលមកខាងកូនសិស្សរបស់យើងឯនេះវិញពួកគេកំពុងតែបង្អាប់ទៅកាន់បងកោទៀតហើយតើបងកោនៅពេលនេះភ្លេចថប់ហើយមែនទេបងកោក៏បានសើទៅកាន់ឡតវិញនៅពេលដែលយើងភ្លេចមនុស្សម្នាក់ move on ពីមនុស្សម្នាក់មានអារម្មណ៍មិនទៅឡតក៏បានសើទៅកាន់បងអ៊ីសេដែលសារបងអ៊ីសេលមុនក៏មានតំណែងជាមួយនឹង Hunter បងអ៊ីសេក៏បានប្រថាពួកយើងទៅពីនេះអត់តខ្លាចសងសាមែនតែនផងក៏នៅមានអារម្មណ៍ល្អជាមួយនឹងគ្នាគេទៅអាមេរិកបាត់ហើយពួកយើងក៏ដឹងផងដែរ LDR របស់ពួកយើងទៅពីនេះមិនល្អនោះទេក៏សម្រាប់ចិត្តថាឈប់តាក់ទងគ្នាតែម្ដងបើសួរគាត់ថា move on បានឬអត់ដោយសារតែពួកគាត់ទៅពីនេះមិនទាន់មានអ្វីស៊ីជម្រៅនោះទេ move on តាម plate ហ្នឹងគឺបានបាត់ទៅហើយគាត់ក៏មិនយល់ផងដែរឡក៏បានប្រថាដើម្បី move on ពីមនុស្សម្នាក់លឿនគឺស្វែងរកសង្សារថ្មីពាក្យមួយនេះក៏ចេះមកពី Chloe គឺជាមិត្តភក្តិរបស់បងគេម៉ាស់គឺជា crush របស់ឡចំណែកបងណៃជាមួយលីវិញនៅពេលនេះពួកគេទៅពេលនេះក៏ពងតែឡាយម្ចាស់ហាងហ្នឹងបានប្រតិកម្មបងណៃផងដែរជួយប្រម៉ូទហាងរបស់យើងផងបងណៃក៏លក់ផលិតផលតែគេមិនមែនសរសើរផលិតផលរបស់គាត់នោះទេសរសើរតែសង្សាររបស់គាត់អេលីនៅពេលដែលគេងាកឃើញអ៊ីសេគេញញឹមដាក់អ៊ីសេណៃក៏ចាប់បានផងដែរមកបាញ់ពួកគេពីរញញឹមដាក់គ្នាបែបនេះបងណៃក៏បានហៅបងអ៊ីសេមកទីនេះឲ្យនិយាយប្រតិកម្មឲ្យគ្រប់គ្នាថាលីគឺជារបស់ណៃតែម្នាក់គត់អ្នកដែលមើលនឹងឈប់សម័យទៀតទៅអ៊ីសេក៏ព្រមនិយាយក្នុង line នឹងផងដែរថាលីគឺជារបស់បងណៃពួកគេក៏ได้ឈប់សម័យទៅថាបានលេងជាសង្សារតែបងអ៊ីសេក៏និយាយដូចជានិយាយឲ្យខ្លួនឯងអញ្ចឹងព្រោះយើងនឹងឲ្យមើលទៅកាន់គាត់ថាដូចជាកំពុងតែស្រឡាញ់លីបងណៃក៏ប្រហែលដឹងផងដែរតែបានជាគាត់ឲ្យអ៊ីសេនិយាយបែបនេះនៅក្នុងការ live តែម្ដងរឿងចាប់ផ្ដើមបោកយើងទៅហើយខ្ញុំសង្ស័យថាចុងក្រោយលីជាមួយណៃអត់បានគ្នានោះទេចាំខាងម៉េចវិញប៉ារបស់អជេមិនតតែម៉េចទៅប្រាប់ទៅកាន់អជេនោះទេខ្លាចមានរឿងបញ្ហាគ្រប់គ្រងមិនបានពួកគេទៅរៀបចំឯកសារសាកសីសិនមុនពេលដែលម៉េចអាចប្រាប់ទៅកាន់ដេបបានដេបក៏ទៅត្រឡប់ទៅវិញហើយលពូរបស់ម៉េចក៏បានសុំទោសម៉េចម្ដងទេក៏គេថាម៉េចខឹងជាមួយនឹងគាត់គឺសារគាត់គឺជាពូមិនបានការតែម៉េចបានប្រថាខ្ញុំអត់ខឹងជាមួយនឹងពូនោះទេខ្ញុំខឹងជាមួយនឹងខ្លួនឯងដែលធ្វើឲ្យពូដើរដល់ចំណុចមួយនេះលោកពូខំប្រឹងគ្រប់យ៉ាងហើយដើម្បីមើលថែក្មេងស្រីម្នាក់នេះអជេក៏បានជូនម៉េចមកដល់ផ្ទះអជេក៏បារម្ភផងដែរខ្លាចនៅពេលដែលម៉េចប្រាប់ទៅកាន់ដេបនឹងគេមានបដកម្មមិនល្អពេលនោះដេបក៏បានមកដល់ទីនេះដេបឃើញពួកគេទៅពីរនាក់នៅជាមួយគ្នាខឹងទៀតព្រោះលេងតាមទូរស័ព្ទម៉េចបានប្រាប់ថាសូវស្រួលខ្លួនហើយម៉េចបាននៅពេលនេះនៅជាមួយនឹងសង្សារចាស់ទៅវិញអជេបានប្រាប់ទៅកាន់ដេបថាដេបទៅលេងលយាយដែលសតលយាយមិនស្រួលខ្លួនប៉ារបស់ម៉េចក៏បានចេញមកទៅពួកគេឈប់ឆ្លោះគ្នាគាត់ហៅពួកគេទៅពេលហ្នឹងមកញ៉ាំអីផងដែរតែអជេប្រថាខ្ញុំត្រឡប់ទៅផ្ទះវិញហើយអត់ទំនេរនោះទេនៅសល់ដេបមួយក៏នៅបានញ៉ាំអីដែលឃើញតែពួកគេទៅពេលហ្នឹងមិនសូវចិត្តស្និទ្ធនិយាយគ្នាលេងដូចលើកមុននោះទេទៅប៉ារបស់ម៉េចសើទៅកាន់ពួកគេទៅពីនេះកូនមិនអីទេឬដែលក៏បានប្រថាអីនោះទេខ្ញុំកំពុងតែខ្វល់តាក់ទងជាមួយរឿងក្តីបងប្រុសរបស់ខ្ញុំមេតាវីបាននិយាយតាក់ទងជាមួយនឹងក្រុមហ្គេងសៃកូដែលក៏លើឈ្មោះក្រុមហ្គេងភ្លាមប៉ារបស់ម៉េចក៏ដឹងតែម្ដងដែលសារម៉ារបស់ម៉េចក៏នៅក្នុងហ្គេងមួយនឹងផងដែរហើយគាត់ប្រតិកម្មដែលថាតាក់ទងជាមួយនឹងហ្គេងនឹងពិតមែនពូរបស់ម៉េចច្បាស់ជាដឹងជាមិនខានយើងឃើញតែម៉េចនៅពេលនេះកំពុងតែភ័យហើយអង្អែកខ្សែកផងផឹកទឹកផងដែលក៏រៀនសង្ស័យទៅបានសើទៅកាន់ប៉ារបស់ម៉េចបញ្ជាក់តែអាចតាក់ទងជាមួយនឹងពូរបស់ម៉េចដែរទេតែប៉ារបស់ម៉េចក៏បានប្រថាលោកពូរបស់ម៉េចយើងអាចទុកចិត្តបាន 100% នៅពេលដែលម៉ារបស់ម៉េចលួចយកកាបូបលុយរបស់យើងគឺពូរបស់ម៉េចនឹងហើយជាអ្នកយកមកឲ្យយើងវិញពូរបស់ម៉េចគឺជាមនុស្ស
ល្អខ្លាំងណាស់បើនិយាយពីភាពស្មោះត្រង់វិញគ្មាននរណាគេស្មោះត្រង់ជាងគេឡើយប៉ារបស់ Mac ក៏បានឆាកចេញទៅ Mac មិនទាន់ហ៊ានប្រាប់ទៅកាន់ Deb នោះទេតែយប់ឡើងក៏បានមកដល់ Deb នៅពេលនេះបានសម្រេចចិត្តថាអត់ចង់លាក់បាំងទេទេព្រោះទុកកាន់តែយូរគឺកាន់តែមានបញ្ហាទៅនៅពេលនេះ Mac ផ្ញើសារប្រាប់ទៅកាន់ Deb តែម្ដងថ្ងៃស្អែកមានរឿងត្រូវប្រាប់តែថ្ងៃស្អែកឡើងមិនតបានប្រាប់ផង Deb គេបានដឹងមុនបាត់ទៅហើយគេពិតជាខឹងជាមួយនឹង Mac ខ្លាំងណាស់ដាច់ក្បាលដាច់កន្ទុយគេបានដើរចេញទៅតែម្ដង Mac ក៏បានសារឲ្យឈ្មោះរបស់ Deb ឈប់សិនត្រៃនៅក្នុងសបិនតែប៉ុណ្ណោះក៏ប៉ុន្តែលឺមិនដល់ខាងក្រៅប៉ារបស់ Mac ក៏បានចង់មកដល់គេធ្វើបាបកូនមែនទេតែ Mac បានប្រាប់ទៅកាន់ប៉ារបស់ខ្លួនថាកូនធ្វើបាបគេថ្ងៃស្អែកក៏បានមកដល់នេះគឺមែនតែនហើយអត់មានសបិនទៀតទេអារម្មណ៍របស់ Mac លែងនៅក្នុងខ្លួនហើយ Deb ក៏បានចូលមកដល់មើលមុខមួយ plate ហ្នឹងសាតែ Mac បានប្រាប់ទៅកាន់ Deb ថាតោះលីបម៉ោងតែម្ដងទៅ Deb គេក៏សួរបញ្ជាក់ចុំចេះលីបម៉ោងទៀត Mac ក៏ទាញដៃរបស់គេបើគេទៅពេលនេះក៏បានចេញទៅលីបម៉ោងនៅថ្ងៃនេះចប់ភាគទី8បាត់ទៅហើយអ្នកគ្នាល្អមើលខ្លាំងមែនទែនយ៉ាងម៉េចដែរអ្នកគ្នាសង្ឃឹមអ្នកគ្នាចិត្តរឿងមួយនេះថ្ងៃនេះផងណាខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចអ្នកគ្នាកុំភ្លេចចុច like វីដេអូនេះម្នាក់មួយផងបើសិនជាអ្នកគ្នាចូលចិត្តហើយកុំភ្លេចចុច subscribe ផងពេលខ្ញុំចេញវីដេអូរឿងភាគក្រោយៗទៀតអ្នកគ្នានឹងបានឃើញមុនគេ explosion